ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណខ្ញុំបាទហ៊ុនសេរីវត្តសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ជាទីមេត្រីមេតការព័ត៌មានសំខាន់ៗសម្រាប់ថ្ងៃអង្គារទី12ខែធ្នូឆ្នាំ2017នេះរួមមានសហភាពអឺរ៉ុបសម្រាប់បាក់ជំនួយទៅកូជបក្រោយបាក់ប្រឆាំងរំលាយអ្នករាយការណ៍ UN អំពីនីតិរដ្ឋាភិបាលកម្ពុជាងាកទៅរកលទ្ធិប្រជាធិបតេយ្យសេរីពហុបក្សរួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងអ្នកស្ដាប់ជាបន្តបន្ទាប់បានលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមានពីហានិភ័យដល់ជីវិតអ្នកដែលប្រឆាំងលោកប្រសិនជាលោកបានបាត់វត្តមានដឹកនាំប្រទេសមែនដែលការព្រមានបែបនេះកើតឡើងបន្ទាប់ពីមានការផ្សព្វផ្សាយព័ត៌មានមួយចំនួននៅក្នុងបណ្ដាញសង្គមដែលបានប្រមាថពីអាយុជីវិតរបស់លោកកាលពីថ្ងៃទី27វិច្ឆិកាទំព័រគេហទំព័រ Facebook របស់ Fresh News ដែលស្និទ្ធនឹងរដ្ឋាភិបាលនោះត្រូវបានជន់អាណាមិកវាយប្រហារដោយបានបង្ហោះព័ត៌មាននិងរូបថត3សន្លឹកដែលរៀបរាប់ថាលោកហ៊ុនសែនត្រូវបានធ្វើឃាតក្នុងកំឡុងការប៉ះទង្គិចរវាងប្រដាប់អាវុធផ្ទៃក្នុងកងអង្គរក្សថ្លែងក្នុងឯកសណ្ឋានយោធាក្នុងពិធីសម្ពោធអាគារវឹកវើងជំនាញចារកម្មនៅព្រឹកនេះលោកហ៊ុនសែនប្រមានសម្លាប់មនុស្សមួយចំនួនដែលលោកថាពួកគេបានគូសសម្គាល់ទុករួចហើយនោះប្រសិនបើរឿងនឹងវាកើតមែនពិតពេលនោះมันមានរដ្ឋាភិបាលទេมันមានរាជរដ្ឋាភិបាលទេអវត្តមាននាយករដ្ឋមន្ត្រីគណៈរដ្ឋមន្ត្រីមួយត្រូវរៀបចំឡើងវិញអស់លោកត្រូវគិតថានៅក្នុងរយៈពេលនោះគឺជារយៈពេលដែលអស់លោកត្រូវងាប់ហើយមុខសញ្ញាទាំងឡាយដែលគេគូសទុកគ្រួចហើយនោះត្រូវងាប់មកអាហ្នឹងត្រូវប្រយ័ត្នអាកន្លែងហ្នឹងប្រយ័ត្នតែខ្ញុំធ្វើងាប់មែនតែនមែនតែនណាមែនអាធ្វើងាប់តាមលើឯងថាប៉ះធ្វើតែ2ម៉ោងទុកអានោះបើចេះយល់ហើយខ្មោចវាគ្រឿងងោះឡើងវិញស្ងៀមប៉ុណ្ណឹងហើយអាអ្នករស់បន្តការងារអាអ្នកងាប់យកតកបតែប៉ុណ្ណឹងវាជាប់បាត់អត់លោកឯងប្រយ័ត្នសំលេងកំហុស Facebook តាមរបៀបហ្នឹងហើយអាពួកហ្នឹងតើពួកណាគឺពួកអាចង្រៃដែលកាត់ក្បាលរំលាយខ្លួននេះលោកហ៊ុនសែនក៏បានបញ្ជាក់ដែរថានេះមិនមែនជាលើកទី1ដែលមានការប្រមាថជីវិតលោកនោះទេលោកបានរំលឹកឡើងវិញថានៅពេលធ្វើដំណើរទៅប្រទេសវៀតណាមកាលពីឆ្នាំ2010កាលពីថ្ងៃទី24មិថុនាឆ្នាំ2017លោកក៏រងការប្រមាថថាបាត់បង់ជីវិតនៅក្នុងគ្រោះថ្នាក់យន្តហោះក្នុងដំណើរទស្សនកិច្ចនោះដែរនាយករងប្រចាំតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch លោក Phil Robertson បានឆ្លើយតបទៅនឹងសំណួរអ្នកសារព័ត៌មាន VOD តាមសារអេឡិចត្រូនិកថាលោកនាយករដ្ឋមន្ត្រីនៅតែប្រើប្រាស់ការគំរាមកំហែងនិងហិង្សាក្នុងដំណើរនយោបាយរបស់គាត់នៅកម្ពុជានេះជាស្នងដាររបស់លោកក្នុងការគ្រប់គ្រងទាហានប៉ូលីសនិងកងរាជអាវុធហត្ថដែលស្ទើរតែគ្មានអ្នកណាអាចធ្វើបានដូចបាឡូណាស់ស្ដាប់ជាទីមេត្រីតំណាងសហភាពអឺរ៉ុបប្រចាំកម្ពុជាលោកចចអេហ្គើបានឲ្យដឹងថាសហភាពអឺរ៉ុបបានសម្រេចផ្ដាច់ជំនួយផ្ដល់ទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកូជូបោះហើយបន្ទាប់ពីគណៈបកប្រឆាំងដ៏ធំជាងគេនៅកម្ពុជាត្រូវបានរំលាយចោលកាលពីខែមុនលោកចចអេហ្គើបានប្រកាសឲ្យដឹងអំពីសេចក្តីសម្រេចបែបនេះនៅក្នុងលិខិតជូនដំណឹងមួយផ្ញើទៅកាន់ប្រធានកូជូបោះលោកស៊ីកប៊ុនហុកនៅថ្ងៃទី12ខែធ្នូនេះក្នុងលិខិតជូនដំណឹងដែលផ្ញើភ្ជាប់ជូនទៅរដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សុខុននិងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកអូនពាន់មូនីរដ្ឋផងនោះលោកចចអេហ្គើបានប្រាប់ទៅលោកស៊ីកប៊ុនហុកថាគណៈកម្មាធិការអឺរ៉ុបបានសម្រេចផ្តាច់ជំនួយដែលត្រូវបានផ្តល់ទៅឲ្យកូជូបោះតាមរយៈការិយាល័យសេវាកម្មគម្រោងអង្គការសហប្រជាជាតិ UNOPS សហភាពអឺរ៉ុបបានសម្រេចចិត្តផ្អាកជំនួយដល់ស្ថាប័នរៀបចំការបោះឆ្នោតនេះបន្ទាប់ពីគណៈបក្សសង្គ្រោះជាតិដែលទទួលបានសម្លេងឆ្នោតគាំទ្រប្រហែល3លានសម្លេងនៅក្នុងការបោះឆ្នោតជាតិកាលពីឆ្នាំ2013នោះត្រូវបានតុលាការកំពូលសម្រេចរំលាយចោលកាលពីថ្ងៃទី16ខែវិច្ឆិកាកន្លងមកហើយថ្នាក់ដឹកនាំ118រូបរបស់បក្សនេះក៏ត្រូវបានហាមឃាត់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំថែមទៀតគណៈដែលមេដឹកនាំបក្សប្រឆាំងលោកកឹមសុខាបន្តស្ថិតនៅក្រោមការឃុំឃ្លួនក្រោមការចោទ
តកបតជាតិនោះអសនៈសភាចំនួន55របស់គណៈបកប្រឆាំងក៏ត្រូវបានកោជបល់សម្រាប់ដកហូតបែងចែកទៅឲ្យគណៈបកផ្សេងដែលមិនត្រូវបានពលរដ្ឋបោះឆ្នោតឲ្យតំណាងសភាអឺរ៉ុបលោកចចអេហ្គើបានប្រាប់ទៅប្រធានកោជបល់ថាការរំលាយបកប្រឆាំងមានន័យថាកោជបល់មិនអាចចាត់ចែងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2018ខាងមុខនោះឡើយលោកបន្តថាដរាបណាបកប្រឆាំងដ៏ធំនេះត្រូវបានផាត់ចេញពីដំណើរការបោះឆ្នោតខាងមុខមិនអាចឲ្យគេចាត់ទុកថាស្របច្បាប់នោះឡើយអគ្គលេខាធិការរងគោជបលលោកសំសូរីដាបានបង្ហាញការសោកស្ដាយចំពោះការផ្អាកជំនួយរបស់សហភាពអឺរ៉ុបនេះប៉ុន្តែលោកអះអាងថាការសម្រេចបែបនេះរបស់សហភាពអឺរ៉ុបមិនប៉ះពាល់ទៅដល់ដំណើរការរបស់គោជបលនិងការបោះឆ្នោតឆ្នាំ2018ខាងមុខនោះទេដោយលោកថាមានប្រទេសជាច្រើនទៀតនៅជួយជ្រោមជ្រែងដល់ស្ថាប័នរៀបចំការបោះឆ្នោតមួយនេះរួមមានជប៉ុនចិនកូរ៉េខាងត្បូងរុស្ស៊ីជាដើមទាំងថវិកាទាំងមធ្យោបាយទាំងធនធានមនុស្សហើយនិងបច្ចេកទេសគឺកោជបបានត្រៀមលក្ខណៈគ្រប់គ្រាន់អស់ហើយបាទសម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាគឺយើងគ្រោងចំណាយប្រមាណជាជាង2លានដុល្លារហើយសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រគឺគ្រោងចំណាយប្រមាណជា52លានដុល្លារបាទអញ្ចឹងអ្វីដែលជាការសម្បាច់របស់សហភាពអឺរ៉ុបជួយជំនួយសម្រាប់ការបោះឆ្នោតនេះគឺมันប៉ះពាល់ដល់ដំណើរការរៀបចំការបោះឆ្នោតរបស់កោះចបទេគឺកោះចបនឹងអនុវត្តភារកិច្ចរបស់ខ្លួនសម្រាប់ការរៀបចំការបោះឆ្នោតដល់គ្មានលើកអានឹងទីពលីនៃការបោះឆ្នោតទេគណៈដែលសហភាពអឺរ៉ុបប្រមានមិនទទួលស្គាល់ពីដំណើរការបោះឆ្នោតខាងមុខនោះលោកសាមសូរីដាប្រាប់ថាវាមិនសំខាន់សម្រាប់កោជោបននោះទេដោយថាអ្វីសំខាន់សម្រាប់កោជោបននោះគឺជាការគោរពច្បាប់កម្ពុជាមន្ត្រីជាន់ខ្ពស់ផ្នែកស៊ើបអង្កេតរបស់អង្គការ Confrere លោកកនសវាងលើកឡើងថារដ្ឋាភិបាលគួរតែពិចារណាឡើងវិញពីសកម្មភាពរបស់ខ្លួនដើម្បីកែប្រែស្ថានភាពឲ្យមានភាពល្អប្រសើរឡើងវិញលោកថាបញ្ហាជាច្រើននឹងកើតមានជាបន្តបន្ទាប់សម្រាប់កម្ពុជាប្រសិនជាប្រទេសលោកសេរីចាប់ផ្ដើមឈប់ផ្ដល់ជំនួយនិងមិនទទួលស្គាល់ការបោះឆ្នោតនោះអាចរៀលដាលទៅជំនួយផ្សេងៗទៀតគឺជាវិស័យអភិវឌ្ឍន៍ជាពិសេសគឺជារោងចក្រឬក៏ស្អីផ្សេងៗឬក៏ខោអាវដែល EU ក្នុងការដែលជួយឲ្យមានការបន្ធូរបន្ថយពន្ធក្នុងការនាំចូលផលិតផលទាំងអស់នេះទៅស្តុកគេទៀតនេះរឹតតែជាបញ្ហាពាក់ព័ន្ធនឹងសេដ្ឋកិច្ចជាមួយឬក៏ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋជាពិសេសបងប្អូនកម្មករបន្ថែមទៀតបាទនេះហើយគឺជាបញ្ហាដែលមានការផលវិបាកនៃការបដិសេធជំនួយឬការកាត់បន្ថយជំនួយរបស់សហគមន៍អឺរ៉ុបនេះបាទសហគមន៍អន្តរជាតិបានថ្កោលទោសរដ្ឋាភិបាលកម្ពុជាជាបន្តបន្ទាប់ដែលមើលឃើញថាកម្ពុជាកំពុងដើរចាកឆ្ងាយពីគន្លងលទ្ធិប្រជាធិបតេយ្យសេរីពហុបកបាទលោកអ្នកស្ដាប់ជាទីមេត្រីកាលពីពេលថ្មីៗនេះអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិបានរំលឹកឲ្យរដ្ឋាភិបាលរបស់លោកហ៊ុនសែនងាកមកដើរតាមគន្លងលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងត្រូវធានាសិទ្ធិសេរីភាពរបស់អង្គការសង្គមស៊ីវិលឡើងវិញប៉ុន្តែមន្ត្រីរដ្ឋាភិបាលយល់ថានេះគឺគ្រាន់តែជាការបញ្ចេញទស្សនៈមួយមិនឆ្លោះពីការពិតឡើយទោះជាយ៉ាងណាអ្នកខ្លងមើលយល់ថារដ្ឋាភិបាលគួរតែពិនិត្យពីក្តីបារម្ភទាំងអស់នោះកុំឲ្យស្ថានភាពកាន់តែអាក្រក់ជាងនេះរាយការណ៍ព័ត៌មាននេះដោយលោកពេជ្រចម្រុងអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបានលើកឡើងថាសំណើរបស់នាយរដ្ឋមន្ត្រីពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាដែលចង់ឲ្យរដ្ឋាភិបាលវិលទៅរកផ្លូវលទ្ធិប្រជាធិបតេយ្យសេរីពហុបកគឺមិនឆ្លុះបញ្ចាំងការពិតនៅក្នុងសង្គមកម្ពុជាឡើយប៉ុន្តែអ្នកខ្លោមើលយល់ថារដ្ឋាភិបាលគួរបន្ទន់ឥរិយាបថដើម្បីកុំឲ្យស្ថានភាពបច្ចុប្បន្នកាន់តែអាក្រក់ទៅខណៈមានសម្ពាធពីសហគមន៍អន្តរជាតិផងនោះអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាលោកស្រីរ៉ូណាស្មីតបានអំពាវនាវទៅរដ្ឋាភិបាលឲ្យងាកទៅរកផ្លូវលទ្ធិប្រជាធិបតេយ្យសេរីពហុបកលោកស្រីរ៉ូណាស្មីតបានអំពាវនាវបែបនេះនៅក្នុងសេចក្តីថ្លែងការណ៍មួយចេញផ្សាយនៅទីក្រុងស៊ឺណែវនៅថ្ងៃទី10ធ្នូចំពេលដែលពិភពលោកកំពុងប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិលោកស្រីរ៉ូណាស្មីតបានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍នោះថាលោកស្រីមានក្តីព្រួយបារម្ភយ៉ាងខ្លាំងចំពោះការរំលាយអតីតគណៈបក្សសង្គ្រោះជាតិការហាមឃាត់សមាជិកគណៈបក្សនេះមិនឲ្យធ្វើនយោបាយ5ឆ្នាំនិងការបែងចែកអាសនៈសភារបស់គណៈបក្សនេះឲ្យទៅគណៈបក្សផ្សេងដែលប្រជាពលរដ្ឋមិនបានបោះឆ្នោតឲ្យអ្នកនាំពាក្យគណៈបក្សប្រជាជនកម្ពុជាលោកសុយារ៉ាបានឲ្យ VLD ដឹងនៅថ្ងៃនេះថាក្តីបារម្ភរបស់លោកស្រីរ៉ូណាស្មីតគឺមិនបានឆ្លុះបញ្ចាំងការពិតនៅក្នុងសង្គមកម្ពុជានោះទេនិងថាចំណាត់ការរបស់រដ្ឋាភិបាលទៅលើក្រុមអង្គការសង្គមស៊ីវិលនិងអតីតគណៈបក្សប្រឆាំងនោះគឺជាការអនុវត្តច្បាប់និងរក្សាសន្តិភាពនៅកម្ពុជាអូលោករ៉ូណាស្មីតលោកស្រីគាត់រ
រៀបចំឡើងហ្នឹងគឺគាត់ធ្វើតាមទស្សនៈដែលគាត់មកទស្សនៈកិច្ចម្ដងម្កាលហ្នឹងអញ្ចឹងដូចជាគាត់មិនយល់ដល់ការងារនៅកម្ពុជាទី2អ្វីដែលគាត់និយាយឡើងគឺមិនដឹងកម្ពុជាវិលត្រឡប់ទៅវិញស្អីផងមកកម្ពុជាអត់មានបញ្ហាអីផងស្ថានភាពដែលពួកគេដុតឡើងហ្នឹងគឺគាត់ជារបស់ដែលគេហៅថាគេសពនិមិត្តវាមិនមែនជារបស់ពិតប្រកបជាពិតប្រកបគឺប្រជាជនកម្ពុជារស់នៅក្នុងសន្តិភាពរស់នៅក្នុងភាពមួយដែលមានស្ថិរភាពនយោបាយពិតប្រកបអញ្ចឹងដូច្នេះអ្វីរស់ស្មិតគាត់និយាយគាត់មិនមានវាតម្លៃដូចតតិភាពទេគាត់វាតម្លៃលើនយោបាយមន្ត្រីជាន់ខ្ពស់នៃកម្មវិធីផ្នែកអង្គការរបស់អង្គការ Confrel លោកកនសវាងមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាគួរតែបន្តអេរយាបតនិងពិចារណាចំពោះក្តីកង្វល់ទាំងឡាយរបស់អង្គការជាតិនិងអន្តរជាតិដើម្បីកុំឲ្យស្ថានភាពបច្ចុប្បន្នកាន់តែអាក្រក់ជាងនេះរដ្ឋាភិបាលក្នុងកាលៈទេសៈនេះរដ្ឋាភិបាលគួរតែពិចារណាឡើងវិញហើយមើលអំពីប្រតិកម្មនេះអំពីសហគមន៍អន្តរជាតិមិនមែនត្រឹមតែ EU មួយទេគឺប្រតិកម្មទាំងអស់របស់អន្តរជាតិក៏ដូចជាប្រតិកម្មរបស់គេថាស្ថានភាពនៅក្នុងស្រុកផងដែរយើងឃើញថាកន្លងមកមានប្រតិកម្មច្រើនពីសហគមន៍អន្តរជាតិហើយរដ្ឋាភិបាលរបស់យើងមិនអាចរស់នៅជាមួយក្នុងចំណុចមួយដែលស្ថិតនៅចំណុចដែលតែឯងអំពីប្រទេសដទៃទេព្រោះយើងស្ថិតនៅក្នុងការអភិវឌ្ឍយើងត្រូវការការជួយការអភិវឌ្ឍពីប្រទេសផ្សេងៗអញ្ចឹងរឿងនេះគឺថាមានតែរដ្ឋាភិបាលតែលោកអាចធ្វើការពិចារណាហើយធ្វើការកែសម្រួលស្ថានភាពឲ្យដូចដើមវិញវាមិនមានអ្វីជាបញ្ហាទេព្រោះស្ថានភាពរបស់ប៉ុណ្ណេះវាអត់ទាន់មានអ្វីដែលជាការហួសពេលទេគណៈបកសង្គ្រោះជាតិដែលទទួលបានសម្លេងគាំទ្រប្រហែល3លាននាក់ការពិបោះឆ្នោតថ្នាក់ជាតិឆ្នាំ2013ត្រូវបានតុលាការកំពូលសម្រេចជំរឿនចោលកាលពីថ្ងៃទី16ខែវិច្ឆិកាចំណែកឯមេដឹកនាំគណៈបកប្រឆាំងគឺលោកកឹមសុខាក៏កំពុងជាប់នៅក្នុងពន្ធនាគារពីបទក្បត់ជាតិខ្ញុំពេជ្រចម្រុង VOD ភ្នំពេញលោកអ្នកអាចផ្ដល់ព័ត៌មានមកកាន់ VOD តាមទូរស័ព្ទលេខ092 92 1902និង060 50 50 50បាទកាលពីម្សិលមិញរដ្ឋាភិបាលបានរៀបចំពិធីប្រកាសផ្សព្វផ្សាយនិងដាក់ឲ្យអនុវត្តផែនការសកម្មភាពស្តីដើម្បីទប់ស្កាត់និងឆ្លើយតបចំពោះអំពើហិង្សាលើកុមារក្នុងពិធីនោះរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងរដ្ឋសភាប្រឹក្សាភិបាលលើកឡើងថាផែនការសកម្មភាពដែលរដ្ឋាភិបាលដាក់អនុវត្តកន្លងមកនេះដើម្បីទប់ស្កាត់ការប្រើប្រាស់អំពើហិង្សាលើកុមារកុំឲ្យកើតមានបន្តទៀតករណីនេះសង្គមស៊ីវិលសាទរចំពោះការដាក់អនុវត្តផែនការសកម្មភាពរីការបន្តដោយកញ្ញាខណ្ឌនេះរដ្ឋាភិបាលបានសម្រេចដាក់ឲ្យអនុវត្តផែនការសកម្មភាពមួយដែលជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងដើម្បីទប់ស្កាត់និងបញ្ចប់អំពើហិង្សាលើកុមារនៅប្រទេសកម្ពុជាបន្ទាប់ពីការសិក្សាមួយបានរកឃើញថាកុមារកម្ពុជាជាង 75% សុទ្ធតែធ្លាប់ទទួលរងអំពើហិង្សាផែនការសកម្មភាពរយៈពេល5ឆ្នាំនេះត្រូវបានប្រកាសដាក់ឲ្យប្រើប្រាស់នៅក្នុងពិធីផ្សព្វផ្សាយមួយរៀបចំធ្វើការពីម្សិលមិញនេះដែលយោងតាមសេចក្តីប្រកាសព័ត៌មានរួមមួយរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងរដ្ឋសភាប្រសិទ្ធិលោកស្រីម៉ែនសំអនបានថ្លែងនៅក្នុងសេចក្តីប្រកាសព័ត៌មានដដែលនោះថាផែនការសកម្មភាពនេះបានកំណត់ទួលនីតិទំនួលខុសត្រូវនិងសកម្មភាពដែលត្រូវអនុវត្តដោយស្ថាប័ននានារួមទាំងស្ថាប័នរដ្ឋាភិបាលអង្គការមិនមែនរដ្ឋាភិបាលនិងបានបញ្ចូលនៅអន្តរាគមន៍សំខាន់ក្នុងវិស័យចំនួន5រួមមានវិស័យសុខាភិបាលវិស័យសុខុមាលភាពសង្គមអប់រំនិងយុតិធម៌នៅថ្នាក់ជាតិខេត្តស្រុកនិងសហគមន៍តំណាងពិសេសរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិទទួលបន្ទុកបញ្ហាអំពើហិង្សាលើកុមារលោកស្រីម៉ាតាសានតូប៉េសមានប្រសាសន៍ថាការអនុវត្តផែនការសកម្មភាពនេះគឺជាផ្លូវមួយសម្រាប់ប្រទេសកម្ពុជាដើម្បីឈានទៅសម្រេចគោលដៅសកលក៏ដូចជាគោលដៅរបស់អាស៊ានក្នុងការបញ្ចប់អំពើហិង្សាលើកុមារនៅក្នុងតំបន់លោកស្រីថ្លែងថាការការពារកុមារពីអំពើហិង្សាគឺសំខាន់ណាស់បើសិនជាយើងចង់សម្រេចឲ្យបាននៅទស្សនវិស័យនៃការអភិវឌ្ឍប្រកបដោយនិរន្តរភាពក្នុងពិភពលោកមួយដែលគ្មានភាពភ័យខ្លាចនឹងអំពើហិង្សាលើកុមារគ្រប់រូបចំណែកតំណាងយូនីសេសប្រចាំប្រទេសកម្ពុជាលោកស្រីដេប៉ូរ៉ាកូមីនីដែលបានចូលរួមក្នុងកម្មវិធីនេះដែរបានលើកឡើងថាការប្រព្រឹត្តអំពើហិង្សាលើកុមារនេះមិនត្រឹមតែជាការបំពានសិទ្ធិរបស់ពួកគេប៉ុណ្ណោះទេប៉ុន្តែក៏ជាការបង្កឲ្យមានផលប៉ះពាល់អវិជ្ជមានលើអារម្មណ៍ផ្លូវកាយនិងអារម្មណ៍ផ្លូវចិត្តរបស់កុមារផងដែរទោះជាយ៉ាងណាប្រធានផ្នែកស៊ើបអង្កេតនៃអង្គការលីកាដូលោកអំសំអាតចាត់ទុកផែនការសកម្មភាពដែលរដ្ឋាភិបាលបានដាក់នោះថាជារឿងល្អប៉ុន្តែលោកថាប្រសិនបើរដ្ឋាភិបាលមិនធ្វើការតាមដានចំពោះការអនុវត្តផែនការសកម្មភាពទាំងអស់នេះទេគឺมันមានប្រសិទ្ធភាពឡើយស្របពីដាក់ផែនការយុទ្ធសាស្ត្រឲ្យត្រូវអនុវត្ត
អញ្ចឹងមិនខ្ញុំថាវាត្រូវតែមានយន្តការអន័យថាគេចែកអំពីរបៀបនៃការធ្វើយុទ្ធសាស្ត្រនៃការតាមដាននឹងឬក៏ផែនការអនុវត្តអញ្ចឹងគឺផែនការយុទ្ធសាស្ត្រវាត្រូវមានផែនការអនុវត្តដើម្បីឆ្លើយតបនឹងផែនការយុទ្ធសាស្ត្រអញ្ចឹងអាផែនការអនុវត្តហ្នឹងវាត្រូវតែគ្រប់ទិសទីហ្នឹងត្រូវអនុវត្តហើយមានយន្តការនៃការតាមដានហើយនឹងការវាតម្លៃនៃការអនុវត្តហ្នឹងតើវាឆ្លើយតបនឹងផែនការយុទ្ធសាស្ត្រនេះអត់តាលោកបន្តថាដើម្បីទប់ស្កាត់អំពើហិង្សាលើកុមារតើតែមានការចូលរួមគ្រប់ភាគីពាក់ព័ន្ធទាំងអស់ខណៈបច្ចុប្បន្ននេះការប្រើប្រាស់អំពើហិង្សាលើកុមារនៅតែជាក្តីបារម្ភនៅឡើយសម្រាប់ប្រទេសកម្ពុជានៅក្នុងសេចក្តីប្រកាសព័ត៌មានដែលចេញផ្សាយដោយអង្គការទស្សនពិភពលោកកាលពីថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2017ឲ្យដឹងថាកុមារកម្ពុជាដល់ទៅជាង 75% ជួបប្រទេសអំពើហិង្សាយ៉ាងហោចណាស់មួយទម្រង់មុនពេលពួកគេឈានដល់វ័យ18ឆ្នាំក្នុងនោះកុមារកម្ពុជាជាង 50% រងអំពើហិង្សាលើផ្លូវកាយ 25% រងអំពើហិង្សាផ្លូវចិត្តនិង 5% ទៀតរងអំពើហិង្សាផ្លូវភេទផ្អែកតាមរបាយការណ៍មូលនិធិអង្គការសហប្រជាជាតិសម្រាប់កុមារបានបង្ហាញថាអំពើហិង្សាលើកុមារកម្ពុជាបានធ្វើឲ្យកម្ពុជាខាតបង់ថវិកាដល់ទៅជាង161លានដុល្លារឬស្មើ 1.1% នៃទំហំសេដ្ឋកិច្ចរបស់ប្រទេសបើតាមអង្គការទស្សនពិភពលោកអំពើហិង្សាលើកុមារអាចបញ្ឈប់ទៅបានដោយមានការអនុវត្តច្បាប់តឹងរ៉ឹងលើកកម្ពស់ការចិញ្ចឹមកូនបែបវិជ្ជមានបង្កើតឲ្យមានបរិស្ថានដែលមានសុវត្ថិភាពទាំងនៅផ្ទះសាលានិងសហគមន៍ការប្រើប្រាស់មធ្យោបាយផ្សេងអំពីអំពើហិង្សាក្នុងការអប់រំកូនបង្កើនចំណូលសេដ្ឋកិច្ចបង្កើតឲ្យមានកិច្ចគាំពារសង្គមការអប់រំបំណិនជីវិតសម្រាប់កុមារនិងយុវជនតាក់ទងទៅនឹងសមភាព gender និងផ្លូវភេទខ្ញុំខណ្ឌលក្ខណា VOD ភ្នំពេញបាទស្ថានទូតអាមេរិកបានប្រកាសថាខ្លួនបានផ្តល់ជំនួយទំហំ350,000 ដុល្លារសម្រាប់ការអភិរក្សសំណង់ប្រាសាទបុរាណមួយដែលត្រូវបានកសាងឡើងនៅសម័យអង្គរស្ថិតនៅក្នុងខេត្តសៀមរាបស្ថានទូតអាមេរិកបានប្រកាសអំពីការផ្តល់ជំនួយរបស់ខ្លួនសម្រាប់គម្រោងអភិវឌ្ឍប្រាសាទបុរាណបែបនេះនៅក្នុងសេចក្តីប្រកាសសារព័ត៌មានមួយចេញនៅថ្ងៃនេះក្នុងសេចក្តីប្រកាសព័ត៌មាននេះស្ថានទូតអាមេរិកបានដឹងថាមូលនិធិទំហំ350,000 ដុល្លារត្រូវបានផ្តល់ទៅអង្គការមូលនិធិប្រាសាទពិភពលោកហៅថា WMF ដែលអនុវត្តគម្រោងអភិរក្សប្រាសាទភ្នំបាខែងស្ថិតនៅក្នុងតំបន់អង្គរស្ថានទូតអាមេរិកបានផ្តល់មូលនិធិទំហំ3,200,000 ដុល្លារដល់អង្គការអភិរក្សសំណង់បុរាណមួយនេះចាប់តាំងពីឆ្នាំ2004មកស្ថានទូតអាមេរិកបានអះអាងនៅក្នុងសេចក្តីប្រកាសព័ត៌មានដដែលនោះថារដ្ឋាភិបាលអាមេរិកបានផ្តល់មូលនិធិដល់ទៅជាង4,270,000 ដុល្លាររួចមកហើយសម្រាប់គម្រោងអភិរក្សសំណង់ប្រាសាទបុរាណហានជ័យស្ថិតនៅក្នុងខេត្តកំពង់ចាមនិងប្រាសាទភ្នំដាស្ថិតនៅក្នុងខេត្តអង្គរបុរីខេត្តតាកែវរដ្ឋាភិបាលក្រុងរៀបចំប្រារព្ធខួបលើកទី25នៃការដាក់បញ្ចូលរមណីយដ្ឋានតំបន់អង្គរនៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅសប្តាហ៍នេះអាជ្ញាធរអប្សរាបាននិយាយនៅក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី8ខែធ្នូថាក្រសួងវប្បធម៌និងវិចិត្រសិល្បៈនឹងរៀបចំអបអរខួបនៃការដាក់បញ្ចូលរមណីយដ្ឋានអង្គរក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌរបស់មនុស្សជាតិនេះនៅថ្ងៃទី14ខែធ្នូនៅមុខប្រាសាទអង្គរវត្តនៅក្នុងខេត្តសៀមរាបរមណីយដ្ឋានអង្គរត្រូវបានដាក់បញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌរបស់អង្គការ UNESCO កាលពីថ្ងៃទី14ខែធ្នូឆ្នាំ1992នៅឯទីក្រុង San Francisco សហរដ្ឋអាមេរិកសំដៅនៅទីក្រុង Santa Fe សហរដ្ឋអាមេរិកវិវាទរវាងក្រុមគ្រូបង្រៀននិងនាយកសាលាវិទ្យាល័យមួយនៅក្នុងខេត្តបាត់ដំបងបានធ្វើឲ្យអាណាព្យាបាលនិងសិស្សបារម្ភពីផលប៉ះពាល់ទៅដល់ការសិក្សាហើយស្នើឲ្យភាគីពាក់ព័ន្ធជួយសម្របសម្រួលដោះស្រាយបញ្ហាវិវាទនេះដោយមិនមានការប្តឹងប្តល់គ្នារីកាបន្ថែមទៅលោកខុតសុគន្ធអាណាព្យាបាលនិងសិស្សមួយចំនួននៅវិទ្យាល័យមួយក្នុងស្រុកបវលខេត្តបាត់ដំបងបានបង្ហាញក្តីបារម្ភពីផលប៉ះពាល់ដល់ការសិក្សាខណៈក្រុមគ្រូបង្រៀននិងនាយកសាលានៅទីនោះកំពុងមានចំនួនគ្នានាយកវិទ្យាល័យបវលលោកហូវុធីប្រាវ VOD នៅថ្ងៃនេះថាលោកបានដាក់ពាក្យបណ្ដឹងប្រឆាំងនឹងលោករ៉ាត់សារ៉េនគ្រូបង្រៀនផ្នែកគណិតវិទ្យានិងគ្រូបង្រៀនម្នាក់ទៀតកាលពីថ្ងៃទី8ខែធ្នូកន្លងមកនេះដោយចោទគ្រូបង្រៀនទាំងពីរអ្នកនោះថាបានបំផ្លាញទ្រព្យសម្បត្តិសាធារណៈរបស់សាលារៀនលោកបន្តថាលើសពីនេះគ្រូបង្រៀនផ្នែកគណិតវិទ្យាគឺលោកគ្រូរ៉ាត់សារ៉េនបានផឹកស្រវឹងនិងជេរប្រមាថមកលើរូបគាត់រួមទាំងគ្រូផ្សេងទៀតផងដែរហើយយកកាត់ឡងមកហ្នឹងគាត់តែងតែប្រើពាក្យក
ុំរៀងកំហែងលោកគ្រូអីនៅក្នុងនឹងចឹងទៅគាត់ថាចេញមកកាប់គ្នាមួយទល់មួយអីចឹងហ្នឹងបងជួនកាលគាត់ជេរខ្ញុំអីចឹងទៅហើយខ្ញុំចេះតែនៅអត់ធ្មត់ទៅអាយកាកន្លងមកហើយរហូតដល់ថ្ងៃទី7រំដងថ្ងៃទី8នេះគាត់ទៅបំផ្លាញកន្លែងព័ត៌មានគាត់គប់បែកចោលអស់ព័ត៌មានមួយហ្វូនឲ្យហ្នឹងអូយហេបំបែកຕົកបែកអីហ្នឹងហើយនឹងកាប់ដើមឈើផងដើមស្លាដើមស្លាថៃធំធំនោះអស់ចំនួន3ដើមទៅដើមឈើអស់មួយដើមចឹងទៅបាទដល់ចឹងទៅខាងប៉ូលីសខាងអីគេចោះមកស្នាមជ្រាវទៅគាត់សារភាពតែគាត់ធ្វើមែនគ្រូបង្រៀនផ្នែកគណិតវិទ្យាលោករ៉ាសារ៉េតបានទទួលស្គាល់ថាលោកពិតជាបានបំផ្លាញទ្រព្យសម្បត្តិសាលារៀនខ្លះមែនប៉ុន្តែថាមិនច្រើនដោយការលើកឡើងរបស់នាយកសាលានោះទេដោយថាលោកបានធ្វើឲ្យខូចខាតបងអង្គុយលីងចំនួន2តែប៉ុណ្ណោះលោកប្រាប់ថាលោកខឹងនឹងនាយកសាលាខ្លាំងពេកដោយចោទនាយកសាលារូបនោះថាតែងតែជេរប្រមាថលើលោកគ្រូអ្នកគ្រូនិងគេបសង្កត់លើសិស្សជាដើមគាត់តែងតែប្រមាថលើនិយាយជេរដល់ក្មេងៗជាពិសេសហ្នឹងទៅស្ទឹកក្មេងទាំងសង្គ្រូគ្រូក្នុងថ្នាក់ហ្នឹងគាត់ថាស្ដាប់ពួកអ្នកគ្រូនៅក្នុងសាលាស្ដាប់ពួកល្មើសគុណស្ដាប់ពួកឈាមខ្មៅឈាមអីទៅបងដល់ពេលខ្ញុំទ្រាំមិនបានហើយខ្ញុំធ្វើរឿងហ្នឹងខ្ញុំចង់ឲ្យមហាជនគាត់ដឹងចង់ជួយដល់ក្មេងៗហើយខ្ញុំបានបដិសេធខ្ញុំមានតែខាត់បងហ្នឹងមានតែខ្មាស់គេហើយមានតែបងសងគេតែប៉ុណ្ណឹងហើយអ្នកជើងគេមិនអាចធ្វើបានទេបើខ្ញុំទុកចិត្តឲ្យខូចឈ្មោះជាចាស់ប៉ុន្តែធ្វើមកដើម្បីជួយក្មេងៗហ្នឹងបងទោះជាយ៉ាងណាក្រុមអាណាព្យាបាលនិងសិស្សានុសិស្សបានស្នើឲ្យមានការសម្របសម្រួលគ្នារវាងនាយកសាលានិងក្រុមគ្រូបង្រៀនដោយថាមិនចង់ឲ្យវិវាទនោះប៉ះពាល់ដល់ការសិក្សារបស់សិស្សានុសិស្សរៀននៅទីនោះឡើយអាណាព្យាបាលសិស្សម្នាក់លោកព្រំសិនមានប្រសាសន៍ថាលោកមិនបានដឹងថាភាគីខាងណាខុសឬត្រូវនោះទេតែលោកមិនចង់ឲ្យមានការប្តឹងផ្តល់គ្នានិងខាត់ខ្លួនគ្រូបង្រៀនណាម្នាក់នោះដែរបើសិនជាមានការចាប់ឬខាត់ខ្លួនគាត់វាប៉ះពាល់ដល់សិស្សរាប់រយនាក់ពួកគាត់អត់សប្បាយចិត្តប៉ះពាល់ដល់ការសិក្សារបស់គាត់ដូចតែម្សិលមិញខាតអស់ចំនួន2ម៉ោងហើយមានការដាក់សម្ពាធដាក់គំនាបហៅសិស្សទៅប្រជុំថាយើងក្នុងនាមជាសិស្សយើងកុំចេះដឹងការងារទុកគ្រូដោះស្រាយគ្រូនិងគ្រូហើយទីហោបើសិនដោះស្រាយគ្រូនិងគ្រូមានការដាក់គំនាបឬក៏ការខាត់ខ្លួនចាប់ខ្លួនណាមួយពួកសិស្សប្រហែលជាគាត់អត់ពំរីរីសប្បាយចិត្តទេពីព្រោះគាត់គ្រប់គ្រងគ្រូរបស់គាត់ព្រោះគាត់គ្រូគាត់នឹងមាននីតិវិធីមានស្នាដៃច្រើនបង្រៀនសិស្សសិស្សថ្នាក់ទី12ម្នាក់ដែលសុំមិនបញ្ចេញឈ្មោះបាននិយាយថាសិស្សប្រហែលជា100នាក់បានប្រមូលផ្ដុំគ្នាក្នុងថ្នាក់រៀនរបស់ពួកគេនិងបង្ហាញក្តីបារម្ភខ្លាចមានការចាំឬខាត់ខ្លួនគ្រូបង្រៀនទាំងពីរនាក់នោះយុវតីរូបនោះប្រាប់ថាប្រសិនបើមានការខាត់ខ្លួនគ្រូបង្រៀនផ្នែកគណិតវិទ្យានិងសិលធម៌មែនពួកគេនឹងនាំគ្នាតវ៉ាដោយថាលោកគ្រូទាំងពីរនាក់នោះមិនមានកំហុសដល់ថ្នាក់ចាប់ខ្លួនឬឃុំខ្លួននោះទេគាត់ថាឲ្យគាត់នៅបរិញ្ញាបត្រខ្ញុំដូចធម្មតារដងចឹងខ្ញុំឃើញសិស្សភាគច្រើនដូចថាគេរៀនអត់ទៅឬក៏អីគេដូចថាបាក់រៀនដូចថាលោកគ្រូក៏បរិញ្ញាល្អបានរៀនជុំគាត់យល់អីចឹងមានគាត់នៅបរិញ្ញាចឹងទៅពួកខ្ញុំមានសង្ឃឹមថាប្រឡងទី12ចប់អីចឹងបងថាអត់ទៅគាត់ទៅយ៉ាប់ដែរហ្នឹងប៉ុន្តែទោះជាយ៉ាងណាអនុប្រធានការិយាល័យអប់រំយុវជននិងកីឡាស្រុកបវលលោកស៊ូងវែងមានប្រសាសន៍ថារឿងនេះជាចំនួនផ្ទៃក្នុងតែទួចប៉ុណ្ណោះមិនដល់ថ្នាក់ចាប់ឬឃុំខ្លួននោះទេហើយថាការិយាល័យអប់រំយុវជននិងកីឡាស្រុកកំពុងធ្វើការសម្របសម្រួលដោះស្រាយបញ្ចប់ចំនួននេះហើយខ្ញុំខុសសុគន្ធ VOD ភ្នំពេញបានលោកអ្នកស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកអ្នកនឹងបានស្ដាប់បទយកការមួយស្ដីពីអ្នកបរិយកេឡាដែលប្រឈមនឹងការបណ្ដេញចេញនៅចុងឆ្នាំនេះបដិញ្ញាតវ៉ារហូតស្លាប់ខ្លួន VOD ព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតាព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅពេលនេះចាប់ផ្ដើមចេញពីលោកត្រាំបានប្រាប់ឲ្យអង្គការ NASAបញ្ជូនពលរដ្ឋអាមេរិកទៅកាន់ភពព្រះច័ន្ទឲ្យបានកាន់តែច្រើនប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បានប្រាប់ដោយផ្ទាល់ទៅកាន់អង្គការ NASA កាលពីថ្ងៃច័ន្ទម្សិលមិញឲ្យបញ្ជូនប្រជាពលរដ្ឋអាមេរិកឲ្យបានកាន់តែច្រើនទៅកាន់ភពព្រះច័ន្ទសម្រាប់ជាជំហានដំបូងនៅប្រមាណទសវត្សរ៍នេះដើម្បីត្រៀមធ្វើដំណើរបន្តទៅកាន់ភពព្រះអង្គារនៅថ្ងៃអនាគតអង្គការ NASA គឺជាស្ថាប័នមួយរបស់សហរដ្ឋអាមេរិកដែលសិក្សាស្រាវជ្រាវលើលំហអាកាសលោកត្រាំបានថ្លែងថាពេលនេះទង់ជាតិរបស់សហរដ្ឋអាមេរិកមិនមែនស្ថិតនៅតែលើភពផែនដីមួយនោះទេគឺត្រូវពង្រីកទៅកាន់ភពផ្សេងផ្សេងទៀតលោកត្រាំថ្លែងបែបនេះនៅក្នុងពិធីចុះហត្ថលេខាលើគោលនយោបាយថ្មីផ្នែកលំហអាកាសរបស់សហរដ្ឋអាមេរិកនេះបើតាមសារព័ត៌មាន BBC លោកត្រាំបានសម្ដែងការជឿជាក់ថានឹងមានបេសកកម្មទៅដល់ភពព្រះអង្គារហើយនឹងរកឃើញភពផ្សេងៗជាច្រើនទៀតនៅថ្ងៃអនាគត
មន្ត្រីខាងគោលនយោបាយលំហអាកាសរបស់សហរដ្ឋអាមេរិកបានយល់ព្រមជាមួយប្រធានាធិបតីអាមេរិកក្នុងការកំណត់គោលបំណងបញ្ជូនមនុស្សទៅកាន់ភពព្រះអង្គារដែលមានចម្ងាយប្រមាណ225លានគីឡូម៉ែត្រពីភពផែនដីយានអវកាសរបស់សហរដ្ឋអាមេរិកបានទៅដល់ភពព្រះច័ន្ទកាលពីអំឡុងបេសកកម្មអាប៉ូឡូនៅទសវត្សរ៍ឆ្នាំ1960និង1970កាលពីថ្ងៃទី20ខែកក្កដាឆ្នាំ1969អ្នកស្រាវជ្រាវរបស់អាមេរិកឈ្មោះនៃអាប់ស្ត្រុងបានទៅជន់ភពព្រះច័ន្ទមុនគេអតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោកចចវប៊ូសធ្លាប់បានបដិញ្ញាផងដែរក្នុងការបញ្ជូនពលរដ្ឋអាមេរិកឲ្យបានកាន់តែច្រើនទៅកាន់ភពព្រះច័ន្ទកាលពីចន្លោះឆ្នាំ2005ដល់ឆ្នាំ2009គម្រោងរបស់លោកប៊ូសគឺចំណាយលុយប្រមាណ100ពាន់លានដុល្លារអាមេរិកកាលពីឆ្នាំ2009ប្រធានាធិបតីបារ៉ាក់អូបាម៉ាក៏បានចំណាយប្រាក់យ៉ាងច្រើនក្នុងគម្រោងបញ្ជូនពលរដ្ឋអាមេរិកទៅកាន់ភពព្រះច័ន្ទនិងបន្តទៅភពព្រះអង្គារចំណាយព័ត៌មានអន្តរជាតិមួយទៀតស្ដីពីរុស្ស៊ីបានប្រកាសដកកងទ័ពចេញពីប្រទេសស៊ីរីមេដឹកនាំរុស្ស៊ីលោកវ្លាឌីមៀពូទីនបានប្រកាសកាលពីថ្ងៃច័ន្ទម្សិលមិញថាលោកនឹងចាប់ផ្ដើមដកកងទ័ពចេញពីប្រទេសស៊ីរីដែលកំពុងមានវិបត្តិសង្គ្រាមស៊ីវិលរ៉ាំរ៉ៃរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីលោកសឺគឺសូគូបានថ្លែងថាការប្រកាសរបស់មេដឹកនាំរុស្ស៊ីអំពីការដកកងទ័ពនេះគឺធ្វើឡើងក្នុងដំណើរទស្សនកិច្ចតែមានលក្ខណៈមិនបើកចំហមួយរបស់លោកពូទីនទៅកាន់ប្រទេសស៊ីរីនេះបើតាមសារព័ត៌មាន BBC រុស្ស៊ីត្រូវបានសហគមន៍អន្តរជាតិចោទថាបានគាំទ្រអំពើឃោឃៅរបស់មេដឹកនាំស៊ីរីលោកបាល់សាអាល់អាសាដដែលបានប្រើប្រាស់អាវុធគីមីបាញ់សម្លាប់ប្រជាពលរដ្ឋខ្លួនឯងទោះយ៉ាងណាកាលពីឆ្នាំមុនលោកពូទីនធ្លាប់បានប្រកាសម្ដងរួចមកហើយពីការដកកម្លាំងទ័ពចេញពីប្រទេសស៊ីរីប៉ុន្តែលោកមិនបានធ្វើតាមការសន្យានោះទេគឺប្រតិបត្តិការកងទ័ពនៅតែបន្តនៅក្នុងប្រទេសស៊ីរីដដែលពេលដែលមានការចោទសួរថាតើការប្រកាសដកកម្លាំងទ័ពលើកនេះនឹងត្រូវអនុវត្តនៅពេលណានោះរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីបានថ្លែងថាវាអាស្រ័យទៅលើស្ថានភាពជាក់ស្ដែងនៃស្ថានភាពនយោបាយនៅទីនោះតាមរបាយការណ៍របស់ក្រុមអ្នកឃ្លាំមើលការរំលោភសិទ្ធិមនុស្សនៅប្រទេសស៊ីរីបានបង្ហាញនៅថ្ងៃអាទិត្យចុងសប្តាហ៍មុននេះឲ្យដឹងថាយន្តហោះចម្បាំងរបស់រុស្ស៊ីបានបាញ់ប្រហារបណ្ដាលឲ្យមនុស្សស្លាប់អស់6,328នាក់ដែលក្នុងនោះមានកុមារ1,537នាក់ចំណែករបាយការណ៍របស់ក្រុមអ្នកឃ្លាំមើលដែលមានមូលដ្ឋាននៅក្នុងប្រទេសអង់គ្លេសបានឲ្យដឹងថាអ្នកស្លាប់ដោយសារសង្គ្រាមនៅក្នុងប្រទេសស៊ីរីចាប់តាំងពីមានការបះបោរកាលពីឆ្នាំ2011មកគឺកើនដល់346,622នាក់ចំណែកព័ត៌មានអន្តរជាតិចុងក្រោយស្ដីពីជំហររបស់ម៉ាឡេស៊ីត្រៀមកម្លាំងក្នុងការដោះស្រាយវិបត្តិនៅរដ្ឋធានីយេរូសាឡឹមមេដឹកនាំកងកម្លាំងប្រដាប់អាវុធរបស់ម៉ាឡេស៊ីបានថ្លែងថាពួកគេបានត្រៀមខ្លួនជាស្រេចក្នុងការប្រើប្រាស់កម្លាំងតាមបញ្ជារបស់ថ្នាក់ដឹកនាំជាន់ខ្ពស់រដ្ឋាភិបាលនិងប្រមុខរដ្ឋដើម្បីដោះស្រាយបញ្ហាចំនួនដែលត្រូវប្រឈមមុខកើតចេញពីវិបត្តិនៅរដ្ឋធានីយេរូសាឡឹមរដ្ឋមន្ត្រីការពារជាតិរបស់ម៉ាឡេស៊ីលោកហ៊ីស្មាន មូឌីនបានថ្លែងថាប្រទេសរបស់លោកមានការត្រៀមខ្លួនដើម្បីដោះស្រាយគ្រោះអាសន្នណាមួយដែលកើតឡើងនៅចំពោះមុខកើតចេញពីវិបត្តិនៅពេលថ្មីៗនេះនេះបើតាមទីភ្នាក់ងារសារព័ត៌មានបឺណាម៉ារបស់ម៉ាឡេស៊ីលោកថ្លែងថាលោកមានទំនុកចិត្តក្នុងការរៀបចំកម្លាំងត្រៀមចាំទទួលបញ្ជាពីថ្នាក់ដឹកនាំនិងព្រះចៅស៊ុលតង់ទី5វិបត្តិនៅរដ្ឋធានីយេរូសាឡឹមកំពុងតែកើតមានការរំជើបរំជួលនៅក្នុងបណ្ដាប្រទេសកាន់សាសនាអ៊ីស្លាមនានានៅលើពិភពលោកបន្ទាប់ពីមេដឹកនាំអាមេរិកលោកដូណាល់ត្រាំបានប្រកាសកាលពីសប្តាហ៍មុនថារដ្ឋធានីនេះជារបស់អ៊ីស្រាអែលក្រោយការប្រកាសរបស់មេដឹកនាំអាមេរិកដែលទទួលស្គាល់ថាជារដ្ឋធានីរបស់អ៊ីស្រាអែលនេះពលរដ្ឋនៅក្នុងប្រទេសនានាបានផ្ទុះការតវ៉ាក្នុងនោះពលរដ្ឋនៅក្នុងប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីជាប្រទេសកាន់សាសនាអ៊ីស្លាមក៏ផ្ទុះការតវ៉ាដូចគ្នានេះដែរបទយកការ
សាលារាជធានីភ្នំពេញមានគម្រោងអនុវត្តវិធានការផ្លូវច្បាប់ទៅលើប្រជាសហគមន៍មានចំនួនដីធ្លីនៅតំបន់បូរីកេឡានៅចុងខែនេះសកប្រជាសហគមន៍ដែលក្រាញនៅនីលតវ៉ាជាង6ឆ្នាំមកនេះថ្លែងថាបើមិនទទួលបានសំណងសមរម្យឬទេពួកគេតវ៉ារហូតស្លាប់ខ្លួនក៏មិនចាក់ចេញដែរតទៅនេះសូមស្ដាប់បទយកការដែលរៀបរៀងដោយលោកណាតសុភាពដូចតទៅបាទសុខភាពយើងវាខ្សោយខ្លាំងអូនដោយសារអីតែយើងជាហូបចុកមិនគ្រប់គ្រាន់ដោយសារហ្នឹងអញ្ចឹងបានខ្ញុំថាចេះតែខំតស៊ូមកតិដើម្បីវាឲ្យមានជំរើសនៅឥឡូវវាពិបាកហើយដល់ពេលចេញពីយ៉ាងទៀតមហាសែនពិបាកធ្វើគ្រួសារខ្ញុំកូនខ្ញុំមិនបាច់មានអនាគតទេកូនខ្ញុំមិនបាច់រៀនសូត្រទេពួកខ្ញុំក៏មិនចាក់ចេញទៅណាដែរពួកខ្ញុំគឺនាំគ្នាសាងសង់អ្នកមានចំនួនដីធ្លីជិត100គ្រួសារដែលមិនព្រមទទួលយកសំណងពីក្រុមហ៊ុនស្ថិតនៅក្នុងតំបន់បូរីកេឡាកណ្ដាលរាជធានីភ្នំពេញដោយបច្ចុប្បន្ននេះមានអ្នកខ្លះរស់នៅអគារចាស់ខ្លះទៀតរស់នៅក្រោមតង់កៅស៊ូក្បែរគំនរសំរាមបានរៀបរាប់ពីទុកលំបាកក្រោយពីអាជ្ញាធរបណ្ដេញពួកគេចេញទាំងបង្ខំកាលពី6ឆ្នាំមុនអ្នកមានចំនួនដីធ្លីទាំងនោះបានអះអាងថាពួកគេប្រឈមនឹងការបណ្ដេញចេញនៅពេលឆាប់ៗខាងមុខនេះដោយសារអាជ្ញាធរព្រមានចាត់វិធានការច្បាប់ដោយថាបើមិនព្រមទទួលយកសំណងគណៈបច្ចុប្បន្នពួកគាត់ថាកំពុងបារម្ភពីសុវត្ថិភាពនិងសុខភាពក្នុងលិខិតចុះថ្ងៃទី8ខែធ្នូឆ្នាំ2017សាលារាជធានីភ្នំពេញបានដាក់កំហិតឲ្យប្រជាពលរដ្ឋនៅសហគមន៍បរិយកិឡាដែលមិនទាន់ទទួលបានដំណោះស្រាយទៅទទួលយកសំណងតាមគោលនយោបាយរបស់សាលារាជធានីភ្នំពេញដោយទុករយៈពេល2សប្តាហ៍ចាប់ពីថ្ងៃទី8ដល់ថ្ងៃទី22ខែធ្នូនេះអញ្ញាធរបានព្រមានថាបើមិនព្រមទទួលយកសំណងតាមការកំណត់នេះទេសាលារាជធានីភ្នំពេញមិនទទួលខុសត្រូវក្នុងការដោះស្រាយជូនទៀតឡើយឈរក្បែរកម្មចន្ទើនៃអគារចាស់តំណាងសហគមន៍បរិយកិឡាអ្នកស្រីយិនស្រីនបានរៀបរាប់ប្រាប់អ្នកសារព័ត៌មានថាពួកគាត់ជិត100គ្រួសារមិនព្រមទទួលយកសំណងតាមគោលនយោបាយរបស់សាលារាជធានីភ្នំពេញនោះទេដោយថាពួកគាត់មានឯកសារគ្រប់គ្រាន់ក្នុងការទទួលបានផ្ទះនៅក្នុងបរិយកិឡាអ្នកស្រីស្រីនបន្តថាករណីនេះធ្វើឲ្យគាត់ជួបបញ្ហាប្រឈមពីសុវត្ថិភាពនិងសុខភាពជាដើមសុខភាពយើងវាខ្សោយខ្លាំងអូនដោយសារអីតែយើងជាហូបចុកមិនគ្រប់គ្រាន់ដោយសារហ្នឹងអញ្ចឹងបានខ្ញុំថាចេះតែខំតស៊ូមកតិដើម្បីវាឲ្យមានជំរើសកុំឲ្យនៅពិបាកប្រឈមមុខរាល់ថ្ងៃអត់បាយអត់ទឹកឬអេតចាយបេះបន្លែតស៊ូអត់មានពេលស្រាក់ស្រានរស់ស៊ីអីត្រឹមត្រូវទេអត់ចេះតែគ្មាននៅនឹងផ្ទះបាក់បែកនឹងជូនថាទៀងមកសាច់បាក់បែកនឹងធ្លាក់បាក់ថ្មមកលើចេះវាពេលបានទៅមកអ្នកបរិយាកិឡាបានលើកឡើងប្រហាក់ប្រហែលគ្នាថាសាលារាជធានីភ្នំពេញបានបង្ខំពួកគេត្រូវទទួលយកសំណងតាមគោលនយោបាយដោយយកថវិកា2000ដុល្លារនឹងផ្ទះមួយខ្នងនៅភូមិម្ដងប៉ុន្តែពួកគាត់មិនព្រមទទួលយកទេដោយថាសំណងនោះតិចតួចពេកមិនអាចទ្រទ្រង់ជីវភាពគ្រួសារបាននោះទេដៃ3កូនតូចអ្នកស្រីអ៊ុនកងវិសាកោបាននិយាយទាំងទឹកមុខមុតមមថាបន្ទាប់ពីមានព្រឹត្តិការណ៍បណ្ដឹងចាញ់ទាំងបង្ខំកាលពីថ្ងៃទី3ខែមករាឆ្នាំ2012មកពួកគេជិត100គ្រួសារមិនទទួលបានដំណោះស្រាយនៅឡើយអ្នកស្រីថាការអូបន្លាយមិនដោះស្រាយនេះធ្វើឲ្យពួកគាត់បាត់បង់មុខរបរនិងកូនកូនបាត់បង់ការសិក្សាជាដើមនៅឥឡូវវាពិបាកហើយដល់ពេលចេញពីយ៉ាងទៀតមហាសែនពិបាកធ្វើគ្រួសារខ្ញុំកូនខ្ញុំមិនបាច់មានអនាគតទេកូនខ្ញុំមិនបាច់រៀនសូត្រទេត្រូវទៅស៊ីឈ្នួលគេស្ទូងកូនខ្ញុំមិនធ្លាប់ស្ទូងទេទៅដូចបន្លាយគេមិនស្រួលគេវាយទៀតព្រោះយើងទៅយកមានដីចកាទេពូគេហៅទៅស្រែគឺត្រូវមានដីចកាមានអីទៅសម្រាប់ឲ្យយើងដាក់តំណាំចុះបើគេឲ្យដីយើងមកប្លង់នៅក្នុងផ្ទះហ្នឹងដេកចាំថ្ងៃងាប់ហ្នឹងយើងទៅដែរទៅមិនបានទេពូអ្នកស្រីងៅណារីថ្លែងថានៅថ្ងៃទី22ខែធ្នូខាងមុខនេះពួកគេនឹងប្រមូលផ្ដុំគ្នានៅតំបន់មានចំនួនការពីអាគីនិងតង់ដែលពួកគាត់កំពុងរស់នៅដោយថាមិនអោយអាជ្ញាធរនិងក្រុមហ៊ុនឈូឆាយជាលើកទី2នោះទេប៉ុន្តែអ្នកស្រីណារីបញ្ជាក់ថាបើអាជ្ញាធរនៅតែមកឈូឆាយអាគីនោះទៀតអ្នកស្រីបញ្ញាថានៅតែបោះតង់រស់នៅតំបន់មានចំនួនដើម្បីរស់នៅទីនោះរហូតមានដំណោះស្រាយបើសិនជាពួកខ្ញុំទប់ទួនហើយមិនជ្រះគេយកអិចមកកំតិចដោយលើកទី1ដល់បរិយាកាសទេពួកខ្ញុំក៏មិនចាក់ចេញទៅណាដែរពួកខ្ញុំគឺនាំគ្នាសាងសង់វាយជាផ្ទះតង់នៅលើកាលពីមុនតដែលរហូតទៅតាក្រុមហ៊ុនផាន់អ៊ីមិចនិងអាញាធរដែលដោះស្រាយឲ្យពួកខ្ញុំនឹងផ្ដល់សំណងឲ្យសំរុំអានឹងបានខ្ញុំចប់ត្រឹមនឹងប្រជាសហគមន៍បរិយាកាសទាំងនោះអះអាងស្រដៀងគ្នាថាបើអាញាធរនិងក្រុមហ៊ុនផាន់អ៊ីមិចរបស់អ្នកស្រីសុយសុផាន់មានចេតនាចង់ដោះស្រាយបញ្ហាប្រឈម
ជូនពួកគេនៅតំបន់បរិយាកីឡាស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលពិតមែនមិនមានអ្វីពិបាកនោះទេប៉ុន្តែពួកគេថាដើមចមដែលអូសបន្លាយពេលរហូតដល់ជិត6ឆ្នាំនេះដោយសារអាញាធរខូបខិតគ្នាជាមួយក្រុមហ៊ុនដើម្បីទទួលបានផលប្រយោជន៍បុគ្គលច្រើនជាងគិតពលរដ្ឋជាធំសរុបមកវិញរងគ្រោះពីការបណ្តេញចេញដោយបង្ខំនៅម្ដុំបរិយាកីឡាបានអះអាងថាពួកគេបញ្ញាថាមិនចាក់ចេញពីតំបន់បរិយាកីឡានោះទេទោះជាជួបបញ្ហាប្រឈមដល់ជីវិតក៏ដោយដោយថាពួកគេនៅតែបន្តរស់នៅកន្លែងមានចំនួននោះរហូតមានដំណោះស្រាយសមស្របពលត្រូវទទួលបានសំណងសមរម្យនិងទាមទារឲ្យមានការអភិវឌ្ឍនៅនឹងកន្លែងអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកមេតមីភក្តីមានប្រសាសន៍ថាសាលារដ្ឋាភិបាលភ្នំពេញមិនមានគោលនយោបាយណាផ្សេងមិនមានគោលនយោបាយណាផ្សេងសម្រាប់ដោះស្រាយជូនពលរដ្ឋដែលរស់នៅសេសសល់នោះទៀតទេលោកបន្តថាប្រសិនបើពលរដ្ឋទាំងនោះមិនព្រមទទួលយកសំណងតាមគោលនយោបាយនេះសាលារដ្ឋាភិបាលភ្នំពេញនឹងអនុវត្តវិធានការរដ្ឋបាលនិងយន្តការតុលាការដោយមិនទទួលខុសត្រូវចំពោះការបាត់បង់ផលប្រយោជន៍របស់ពលរដ្ឋទាំងនោះទេតែបើជំនន់សំណងដែលឆ្លើយថាមិនសមរម្យឬក៏មិនដាក់តាមជំនន់លក្ខណៈសម្បត្តិអស់ជំនឿជួនថារាល់ការវិឆ័យពីលក្ខណៈសម្បត្តិវាមានគណៈកម្មការប្រជាជនត្រូវតែកន្លងមករហូតដល់មាន NGO មានអីចូលរួមជាគណៈកម្មការនេះផងដើម្បីពិចារណាទៅលើឯកសារឬក៏លក្ខខណ្ឌលក្ខណៈសម្បត្តិរបស់គ្រួសារនីមួយៗនេះឲ្យត្រឹមត្រូវឲ្យសុក្រិតឲ្យច្បាស់លាស់មុនយើងផ្ដល់ជូនទៅតាមប្រភេទនៃអ្នកដែលគាត់ត្រូវទទួលបានរបៀបណាឬណានោះថាមុននឹងចេញមករហូតមកដល់ការសម្រេចនេះគឺយើងបានឆ្លងកាត់ការវិសម្លាយរួចរាល់ហើយអស់ហើយចា៎មន្ត្រីស៊ើបអង្កេតជាន់ខ្ពស់នៅសមាគមអាតហុកលោកសង្កសានករណាមានប្រសាសន៍ថាដើម្បីដោះស្រាយបញ្ហានេះប្រកបដោយប្រសិទ្ធភាពនោះលោកថាសាលារដ្ឋាភិបាលគួរយកគំរូដោះស្រាយបញ្ហាដីធ្លីនៅអគារបូឌីងដោយក្រសួងដែនដីដើម្បីកុំឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋរងគ្រោះថ្មីថ្មីនេះឃើញខាងក្រសួងដែនដីលោកបានដោះស្រាយរឿងខាងតំបន់បូឌីងគឺមានការពេញចិត្តពេញខ្លើមហើយយើងចង់ឲ្យអាជ្ញាធរព្យាយាមធ្វើការតិចគ្នានឹងរកដំណោះស្រាយដូចនេះដូចគ្នាជៀសជាងការបង្ខំបណ្តេញចេញទាំងមិនពេញចិត្តហើយយើងបារម្ភខ្លាចថានៅពេលដែលពួកគាត់មិនព្រមទៅយើងខ្លាចមានការប្រើហិង្សាណាមួយដើម្បីបង្ខំឲ្យគាត់ទទួលយកបាទកាលពីឆ្នាំ2008ក្រុមហ៊ុនផានីមិចរបស់អ្នកស្រីសុយសុផានទទួលបានសិទ្ធិពីរដ្ឋាភិបាលធ្វើការអភិវឌ្ឍនៅសហគមន៍បរិយាកីឡាដោយសន្យាសង់អគារចំនួន10ជូនប្រជាពលរដ្ឋវិញប៉ុន្តែក្រុមហ៊ុនសង់បានតែ8អគារក៏ផ្អាកដោយលើកហេតុផលថាក្រុមហ៊ុនខ្សែធនដែលបញ្ហានេះធ្វើឲ្យពលរដ្ឋនៅទីនោះផ្ទុះការតវ៉ារហូតដល់ពេលបច្ចុប្បន្ននេះគម្រោងអភិវឌ្ឍនេះដែរបានធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋនៅតំបន់នោះរាប់រយគ្រួសារដោយអាជ្ញាធរនិងក្រុមហ៊ុនធ្វើការឈូសឆាយផ្ទះនិងបណ្តេញពលរដ្ឋចេញទាំងបង្ខំមកទល់ពេលនេះមន្ត្រីសាលារដ្ឋាភិបាលភ្នំពេញអះអាងថាអាជ្ញាធរដោះស្រាយបានជាង 90% ហើយដោយនៅសល់ពលរដ្ឋតិចតួចប៉ុណ្ណោះបើតាមតំណាងសហគមន៍បានឲ្យដឹងថារាល់ថ្ងៃមានពលរដ្ឋជិត100គ្រួសារមិនទាន់ទទួលបានសំណងនិងកំពុងស្នាក់នៅលើអគារចាស់មួយក្នុងសហគមន៍នោះអ្នកស្រីទឹមសមុនីបច្ចុប្បន្នកំពុងរស់នៅក្រំតង់ក្នុងតំបន់បរិយាកីឡាអះអាងថាធ្លាប់ជាប់ពន្ធនាគារជាង3ខែពាក់ព័ន្ធនឹងការតវ៉ាប្រឆាំងនឹងអាជ្ញាធរឈូសឆាយផ្ទះបានរៀបរាប់ទាំងទឹកភ្នែកហូរកាត់លើផ្ទាល់ថាគាត់តស៊ូមតិជាមួយប្រជាសហគមន៍មួយចំនួនទៀតរហូតដល់ចុងឆ្នាំ2017នេះមិនទាន់មានដំណោះស្រាយនៅឡើយដោយអ្នកស្រីចោទអាជ្ញាធរនិងក្រុមហ៊ុនថាបានខូបខិតគ្នារីកាទៅថ្នាក់លើខុសពីការពិតដើម្បីទទួលបានប្រយោជន៍បុគ្គលពួកនេះក្បត់សំណាច់ចង់មិនចង់ក៏គាត់ប្រឆាំងដើម្បីរារាំងដំណើរការសំណាច់ដែរព្រោះគាត់អត់មានស្ដាប់តាមសំណាច់ទេក្មួយមើលគាត់អាងថាគាត់នៅខាងលើគាត់អាចចេញចូលឬគាត់អាចជួបសំណាច់បានគាត់រីកាខុសអត់ឲ្យគេហើយបែរថាគេទៅអស់ហើយដល់អាអ្នកយកមកនៅគឺគាត់ឲ្យលុយគេទេឲ្យលុយគេអ្នកខ្លះដែលគាត់ឲ្យលុយគេបានចាញ់ទៅនៅឯលើឯអ្នកខ្លះក៏គេបានស្របតាំងពីមុនមកណាក្មួយឯពួកខ្ញុំនេះខំធ្វើខំប្រឹងណាស់ដែរបាទលោកអ្នកស្ដាប់ជីទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VAD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់មានដូចតទៅនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមាថពីហានិភ័យដល់ជីវិតអ្នកដែលប្រឆាំងលោកប្រសិនបើលោកបាត់វត្តមានដឹកនាំប្រទេសមែនដែលការប្រមាថបែបនេះគឺកើតឡើងបន្ទាប់ពីមានការផ្សព្វផ្សាយព័ត៌មានមួយក្នុងបណ្ដាញសង្គមដែលបានប្រមាថពីអាយុជីវិតរបស់លោក
តំណាងសហភាពអឺរ៉ុបប្រចាំកម្ពុជាលោកចចអេហ្គើបានដឹងថាសហភាពអឺរ៉ុបបានសម្រេចផ្តាច់ជំនួយផ្ដល់ទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកូជូបោះឲ្យបន្ទាប់ពីគណៈបកប្រឆាំងដ៏ធំជាងគេនៅកម្ពុជាត្រូវបានរំលាយចោលកាលពីខែមុនលោកចចអេហ្គើបានប្រកាសឲ្យដឹងពីសេចក្តីសម្រេចបែបនេះក្នុងលិខិតជូនដំណឹងមួយផ្ញើទៅប្រធានកូជូបោះលោកស៊ីកប៊ុនហុកនៅថ្ងៃទី12ខែធ្នូនេះអគ្គលេខាធិការរងកូជូបោះលោកសំសុរីដាបានបង្ហាញការសោកស្ដាយចំពោះការផ្អាកជំនួយរបស់សហភាពអឺរ៉ុបនេះប៉ុន្តែលោកអះអាងថាការសម្រេចបែបនេះរបស់សហភាពអឺរ៉ុបមិនបានប៉ះពាល់ទៅដល់ដំណើរការរបស់កូជូបោះនឹងការបោះឆ្នោតឆ្នាំ2018ខាងមុខនោះទេដែលលោកថាមានប្រទេសជាច្រើនទៀតនៅជួយជ្រោមជ្រែងដល់ស្ថាប័នរៀបចំការបោះឆ្នោតមួយនេះបាទលោកនៅនេះអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកនៅនេះអ្នកស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទហ៊ុនស្រីវត្តនិងអ្នកបញ្ជាម៉ាស៊ីនផ្សាយរួមទាំងសហការីសូមអរគុណសូមជម្រាបលា